ូវយើងដើររកទិញសក់ពាក់ឲ្យស៊ីហើយព្រោះថ្ងៃស្អែកហៀមកហើយដំបូងខ្ញុំគិតថាហៀនិយាយលេងតាតែម៉ែចេញវីដេអូយប់មិញមកខ្ញុំគិតថាអូហៀដឹងថាមិនຕົកឱកាសឲ្យស៊ីវាបានសក់ស្អាតទេធានាហ្មងចាំមើលដឹងម៉ូតស្អីរបស់ហៀចាំមើលដោយសារតែខ្ញុំគឺជាមិត្តភក្តិដ៏ល្អអញ្ចឹងគឺខ្ញុំនឹងដើររកសក់ណាមួយដែលវាស័ក្តិសមនឹងពួកម៉ាព្រោះវាត្រូវចាញ់អីវិនទៅកម្មវិធីទៅទៅដើរលេងអីចឹងវាមិនអាចសក់ស្អាតកើតទេអញ្ចឹងឥឡូវតោះ បាទដំបងវាឲ្យតែហេកាត់សក់ឯណាហើយឥឡូវវាដាក់ challenge 500K ឲ្យហៀលាបពណ៌សក់អញ្ចឹងឥឡូវបើបើវីដេអូហ្នឹងហើយអត់ទាន់ចុច follow page Sing Plus ទេចូលចូល follow ឲ្យបាន 500K មកខ្ញុំចង់ឲ្យដាក់ពណ៌កាឈូកនេះដាក់ចេះ នេះវ៉ាវមកពុំម៉ាក់ចង់បានសក់មួយណាវ៉ាវចង់បានពណ៌ទិញពណ៌ឲ្យទៀតស្លាញ់អត់ស្លាញ់អត់ណានេះជួយ នៅដែរទិញដែរឆ្លាញ់អត់ណាអូនេះសំពូម៉ាក់ខ្ញុំហ៎បងអូដូចលយហ៎នេះបងនេះមួយនេះសំមុខវាអត់ ឲ្យមើលមុខអត់ដឹង យកសុំសាកវែងម្ដងអត់ហ្នឹងហ៎អូអានេះស្អីវែងជាងបោះអាស៊ីងទៀតហ៎វាណាំងដូចអាបត់អាពូម៉ាក់វាតោះពូម៉ាក់អីគេថាយកពណ៌នេះនេះលយតាមិនដល់ពូម៉ាក់ដល់ថ្ងៃស្អែកចិត្តមកដល់ នៅថ្ងៃស្អែកមានរឿងអីកើតឡើងទេព្រោះយើងអាចមើលឃើញអនាគតកើតទេគុំមកក្រៃអរគុណច្រើនទិញសក់ឲ្យសម្រាប់មិត្តភ័ក្តិថ្ងៃស្អែកអូយជីកាត់វត្តប្រពុតនេះចង់ដាក់ឲ្យចំណីឲ្យគីគីជាមួយនឹងម៉ាវម៉ាវហេវូវូវូអវូវូងំងំងំ mèo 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 u mèo mèo ល្អម៉េះ mèo mèo ម៉ែវម៉ែវអញ្ចឹងអ្នកខ្ញុំគាត់จะឆ្ងល់ហើយត្រូវថាចុងមិនបានសុភារិកមានចំណីតាមខ្លួនគឺដោយសារតែខ្ញុំគឺជាអ្នក promote ចំណីអានេះគឺជាចំណីម៉ែវម៉ែវអានេះគឺជាចំណីគីគីបើសិនជាបងប្អូនទាំងអស់គ្នាមានវូវូឬក៏ម៉ែវម៉ែវនៅផ្ទះអាចធ្វើការទិញចំណីយកទៅឲ្យពួកគាត់សាកល្បងញ៉ាំបានពួកឯងចំណីគឺផលិតតាមស្តង់ដារប្រទេសបារាំងហើយធ្វើពីសាច់ស្រស់ពិតៗតែម្ដងសម្រាប់ចំណីគីគីគឺមានពីររសជាតិគឺរសជាតិសាច់មាន់និងរសជាតិសាច់គោហើយចំណីម៉ែវម៉ែវក៏មានពីររសជាតិដែរគឺរសជាតិគ្រឿងសមុទ្រនិងរសជាតិត្រីធូណាអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាធ្វើការទិញមកកញ្ចប់គឺខាងចំណីគាត់នឹងធ្វើការបរិច្ចាគ100រៀលទៅកាន់សត្វនាថាអញ្ចឹងយើងទិញចំណីគឺដូចជួយទៅដល់សត្វនាថាដែរគឺដូចជាជួយទៅដល់ម៉ែវម៉ែវមួយនេះដែរអញ្ចឹងគឺឥឡូវគ្នាកំពុងតែ clear នៃអញ្ចឹងអ្នកគ្នាកុំភ្លេចគ្រប់ត្រូលនៅផលិតផលកូនខ្មែរផងចំណីគីគីនិងចំណីម៉ែវម៉ែវអញ្ចឹងព័ត៌មានបន្ថែមអ្នកគ្នាអាចចូល page ចំណីបានដើម្បីធ្វើការរកទិញចំណីគីគីនិងចំណីម៉ែវម៉ែវឬក៏អ្នកគ្នាអាច chat ទៅ page ដើម្បីទិញក៏បានឬក៏ទៅទិញផ្ទាល់នៅតាម mart ក៏បានចែកបងស៊ីងចោលទាំងអស់